សួស្តីទាំងអស់គ្នាថ្ងៃនេះគ្រូនឹងមកកែលំហាត់ដែលយើងរៀនពីមេរៀនយើងខាងដើមគឺនិយាយតាក់ទងជាមួយនឹង DE ហើយនឹង DA ដែល DE ហើយនឹង DA គឺយើងបកប្រែថាមានន័យថាយើងប្រើវាគឺដើម្បីយកមកពិពណ៌នាវត្ថុណាមួយឬមួយក៏អ្វីមួយនៅទីតាំងកន្លែងណាមួយឲ្យគេស្ដាប់ឲ្យគេបានដឹងអូខេអញ្ចឹងដែលយើងដឹងហើយថា there is គឺយើងប្រើជាមួយនឹងនាម singular noun នាមណាដែលមានតែមួយដល់ពេល they are គឺយើងប្រើជាមួយនឹង plural noun នាមពហុវចនៈដែលយើងសំដៅថានាមហ្នឹងគឺលើសពីមួយឬមួយក៏ច្រើនជាងមួយមានន័យថាចាប់ពីពីរឡើងទៅហេតោះឥឡូវគេឲ្យយើងធ្វើលំហាត់មួយគឺគ្រាន់តែចង់ដឹងថាពួកយើងចេះប្រើ they is ហើយនឹង they are ហើយនៅអញ្ចឹងគេគ្រាន់តែឲ្យ write is or are អញ្ចឹងគេគ្រាន់តែឲ្យយើងសរសេរពាក្យថា is ឬមួយក៏ are ដោយមើលទៅលើនាមនៅខាងក្រោយតោះ there ចុចមកគេដាក់ថា element គេថាមានក្រូចឆ្មាមួយយើងប្រើ is ឬមួយក៏ are យើងប្រើ is អូខេតោះ lemon គេអត់ប្រាប់ចំនួនថា lemon ហ្នឹងប្រមាណទេប៉ុន្តែ lemon ហ្នឹងថែម s អញ្ចឹងមានន័យថាពហុវចនៈអញ្ចឹងយើងប្រើ there are ដល់ពេល apple មានចំនួនប្រមាណ1បើមានចំនួន1យើងប្រើជាមួយនឹង there is តើ apple មានចំនួនច្រើន apples អញ្ចឹងយើងប្រើជាមួយនឹង there are តើ strawberry there is or they are strawberries អញ្ចឹង strawberry ហ្នឹងមានចំនួនច្រើនអញ្ចឹងយើងប្រើជាមួយនឹង there are strawberry ផ្លែ strawberry មួយគឺយើងប្រើ there is and orange យើងប្រើជាមួយនឹង there is ដោយសារវាមានតែមួយ orange ថែមអីគឺយើងមានចំនួនច្រើនអញ្ចឹងយើងប្រើជាមួយ there are pears អូខេផ្លែសារីមានចំនួនច្រើនមានន័យថាមានចំនួនលើសពី1គឺច្រើនហើយអញ្ចឹងយើងប្រើជាមួយ they are pineapple ម្នាស់ប៉ុន្មានម្នាស់មួយបើម្នាស់មួយយើងប្រើជាមួយ there is តោះ grape មានប្រមាណ grape មានច្រើនអញ្ចឹងយើងប្រើជាមួយនឹង they are អូខេតោះលំហាត់ទី2គេចង់ឲ្យយើងជ្រើសរើសជំរើសឲ្យបានត្រឹមត្រូវអញ្ចឹងយើងគ្រាន់តែចុចលើពាក្យគេនេះមកអញ្ចឹងជំរើសរបស់យើងគេគ្រាន់តែឲ្យយើងជ្រើសរើសយក they is ឬមួយក៏ they are អញ្ចឹងគេគ្រាន់តែឲ្យយើងជ្រើសយក is ឬមួយក៏ are ប៉ុន្តែយើងមើល noun ខាងក្រោយហើយនឹងចំនួនលេខខាងក្រោយតើគេដាក់ចំនួនប៉ុន្មានគេតោះ there is or there are 10 oranges តែមានផ្លែក្រូច10ផ្លែអញ្ចឹងយើងប្រើយកអីគេយក there are ឥឡូវយើងរើសយក there are មក5 apple យើងយក are ដូចគ្នា 1 pear ផ្លែសារី1 strawberry ប្រមាណដែរ1អញ្ចឹងយើងយក is 7 bananas យក are 2 lemon ក្រូចឆ្មា2ផ្លែយើងយក are 1 pineapple យើងយកអីគេដែរម្នាស់1យើងយក is 1 chicken មាន់1គឺយើងយក is soap មានន័យថាសាប៊ូដោះខ្លួន1គឺយើងយក there is 3 hamburger មាន hamburger ចំនួន3គឺយើងយក there are អូខេហើយបន្តមកទៀត vegetables តើ vegetable មានតិចឬមួយក៏មានច្រើន vegetable គេថែម s ណោះមានន័យថា vegetable នេះគឺជានាមរាប់មិនបានទេប៉ុន្តែប្រសិនបើគេថែម s កន្លែងនេះគឺមានន័យថាប្រភេទនៃ vegetable ណាអញ្ចឹងយើងយក they are មានន័យថាបន្លែច្រើនមុខច្រើនប្រភេទកន្លែងនេះមិនសំដៅលើបន្លែច្រើនទេមិនមានន័យថាមួយមុខច្រើនទេប៉ុន្តែមានច្រើនប្រភេទ tomato ពេញប៉ោះមានចំនួន1គឺយើងយក there is 11 potato ដំឡូង11យើងយក they are pizza យក there is ដែលសារវាមាន1 fruits កន្លែងនេះដូចគ្នាដូចខាងដើម fruit គឺជា uncount noun ហ្នឹងណានាមរាប់មិនបានទេ
fruit ពាក្យថា fruit 1ម៉ាត់គឺនាមរាប់អត់បានប៉ុន្តែប្រសិនបើគេថែមអីខាងក្រៅនេះមានន័យថាផ្លែឈើមានច្រើនប្រភេទអញ្ចឹងផ្លែឈើច្រើនប្រភេទនេះគេរាប់បានតែប្រភេទឧទាហរណ៍ដូចថាប៉មកប្រភេទសេរីមកប្រភេទតាពាំងបាយជូរមកប្រភេទអញ្ចឹងទៅអញ្ចឹងមានន័យថាមានច្រើនប្រភេទអញ្ចឹងយើងយក there are 11h សិត12គ្រាប់អញ្ចឹងយើងយក there are អូខេតោះឥឡូវយើងបញ្ចប់ឥឡូវយើងចុចយកពាក្យ finish ហើយយើងមើលបន្ទុកយើងទាំងអស់គ្នាអូខេបន្តមកយើង check my answer អូខេតោះឥឡូវយើងមើលបន្ទុកយើងបានប៉ុន្មានដែរអូខេបាន10ណាទាំងអស់គ្នាអូខេអរគុណច្រើនទាំងអស់គ្នាបើសិនបើចង់បានលំហាត់ល្អតាក់ទងជាមួយនឹងការធ្វើលំហាត់ហើយកែបន្ទុកភ្លាមគ្រូនឹងផ្ញើនឹងឲ្យពួកយើងទាំងអស់គ្នាគ្រាន់តែ comment នៅខាងក្រោមមកអរគុណទាំងអស់គ្នាដែលបានតាមដានការកែលំហាត់នេះ